នៅក្នុងປີថ្មីថ្មីនេះមានការលើកឡើងថាលោកថាក់ស៊ីនហើយនិងគ្រួសារនឹងអាចនឹងមានការសុំលើកឡើងទូសពីប្រមហក្រសាបន្តែគឺគំ pon តែចង់ដឹងថាតើនីតិវិធីយ៉ាងម៉េចដើម្បីឲ្យលោកថាក់ស៊ីនមានការលើកឡើងទូសបានហើយនៅក្នុងປີថ្មីថ្មីនេះមានការលើកឡើងថាមេពុនតនីគីរបស់ប្រទេសថៃបានបង្ហើបអំពីនីតិវិធីនៅក្នុងការដែលអាចលើកឡើងទូសបាននៅក្នុងសង្គមប្រទេសថៃអាញាធរ អប់រំកាយប្រែថៃបាននិយាយថាអតីតកាល នឹងយុវរដ្ឋមន្ត្រីលោកថាក់ស៊ីនសីណាវ៉ត្រាអាចស្វែងរកការលើកឡើងទូសពីព្រះមហាក្សត្របន្ទុះទៅគឺមានអ្នកប្រឆាំងទៅនឹងសម្ដៅបែបនេះក៏ដោយលោកណាសទីថនផ្លាតប្រធានពុនធនីគារបស់ទីក្រុងបាងកកបាននិយាយកាលពីថ្ងៃអាទិត្យកន្លងមកនេះថាលោកថាក់ស៊ីនគឺដូចជាអ្នកទូសផ្សេងទៀតផងដែរដែលមានសិទ្ធស្វែងរកនឹងការលើកឡើងទូសពីព្រះមហាក្សត្រក៏ប៉ុន្តែទាំងលោកនិងក្រុមគ្រួសារត្រូវតែរៀបចំបែបបត់ក៏ដូច ជាヘッドផលគ្រប់គ្រាន់ដើម្បីគាំទ្រសំណើរបស់លោកដែលចង់ស្នើឲ្យមានការលើកឡើងទូសនោះពាក្យពន់ទៅនឹងបញ្ហានេះតែលោកណាសទីបានបញ្ជាក់ថាពាក្យស្នើសុំលើកឡើងទូពីព្រះមហាសាធ្រត្រូវបានចាប់ផ្ដើមពីបុន្តេនាយគាររបស់អ្នកដាក់ញាត់ឲ្យអាញាធោបុន្តេនាយគានិងភិនិតមឺងញាត់ជាលីលាអសោនោះរួចបញ្ជូនបន្តទៅនាយកដ្ឋានអប់រំកាយប្រែ បន្ទាប់អំពីញត្តិឬកសេចក្តីស្នើសុំបានបញ្ជូនបន្តទៅក្រសួងយុតិធធនលេខាធិការដ្ឋានគតិកាឡ័យនិងចុងក្រោយបញ្ជូនទៅការិយាល័យលេខាធិការរបស់ព្រះមហាក្សត្រដើម្បីពិនិត្យនិងលើកយកមកធ្វើការពិចារណា ទន្ទឹមនឹងនោះក្រោយពីដែលមានតម្រងបែបបទស្នើសុំការលើកលែងទូពីព្រះមហាក្សត្ររួចហើយអ្នកដែលដាក់ញត្តិឬក៏ការដាក់លិខិតស្នើសុំត្រូវបានបញ្ញាញៅឯកសារផ្សេងទៀតដើម្បីបញ្ជាក់អំពីការរួមចំណែកជួយជាតិងារពីកន្លងមកនិងកំណត់ត្រានៃការព្យាបាលរបស់វិជ្ជសាស្ត្រឬក៏លោកគ្រូពេទ្យជាដើមគួរបញ្ជាក់ផងដែរថាលោកថាស៊ីមឬបានទឡការកម្ពូលប្រណ្ឌទីទុ តពុនទានីគីរយៈពេល8ឆ្នាំនៅក្នុងសំណុំរឿងផ្លូវច្បាប់ចំនួន3ករណីបន្ទាប់អំពីចោចចតភ្លាមភ្លាមនៅទីតាំង VIP មួយកន្លែងនៅប្រលានយន្តហោះដុនមឿងរបស់ទីក្រុងបាងកក ក្រោយសម្ដេចពលត្រឡប់ចូលស្រុកវិញកាលពីថ្ងៃទី22ខែសីហាកន្លងទៅនេះនោះនេះគឺជាព័ត៌មានដែលត្រូវបានបង្ហើបថាលោកថាក់ស៊ីនគឺជាអ្នកទោសដែលមានការជាប់ពន្ធនាគារ8ឆ្នាំប៉ុន្តែអាយុដែលបានកើតឡើងគឺក្រោយពេលដែលលោកថាក់ស៊ីនគ្រាន់តែវិលត្រឡប់ចូលទៅក្នុងពន្ធនាគារមិនបានមកយុបផងក៏បានកើតលើជំងឺពី3មុខហើយក៏បញ្ជូនទៅសង្គ្រោះនៅមន្ទីរ 8របស់ប៉ូលីសហើយបច្ចុប្បន្ននេះគឺស្ថានភាពជំងឺត្រូវបាននិយាយការថាមានសភាពធនធ្ងោមើលទៅធ្វើឲ្យមានការប្រួយបរំដោយសារតែជំងឺរបស់លោកសិតតាជាជំងឺធន់ហើយក៏មានក្រុមគ្រូពេទ្យឬក៏វិជ្ជាមណ្ឌលដល់ទៅ6អ្នកដែលទទួលបន្ទុកនៅក្នុងការតាមដានអំពីជំងឺរបស់លោកថាក់ស៊ីនហើយនៅក្នុងពីរនោះក៏គេបានលើកឡើងថាតំលងជាលោក ថាក់ស៊ីនត្រូវបានគេផ្លាស់ទៅកាន់មន្ត្រីប៉េតឯកជនស៊ីវិលប៉ុន្តែត្រូវបានក្រុមនៃក្រសួងមហាផ្ទៃរបស់ប្រទេសថៃបានធ្វើការបដិសេធថាទោះបីជាយ៉ាងណាក៏ដោយលោកថាក់ស៊ីនមិនអាចចាកចេញពីមន្ត្រីប៉េតរបស់ប៉ូលីសនោះទេហើយថឹតនៅតែជាមន្ត្រីប៉េតមួយដែលក្រុមការត្រួតពិនិត្យសន្តិសុខទាំងខាងប៉ូលីសនិងខាងក្រមវិជ្ជាមានដឹង ហើយក៏មិនមានមន្តីពេតតែត្រូវបានកំណត់ឲ្យលោកថាក់ស៊ីនដឹកនៅក្នុងបន្ទប់ VIP ពិសេសមានម៉ាស៊ីនត្រជាក់នោះទេគឺជាការដែលដឹកនៅក្នុងបន្ទប់ ធម្មតាមានកង្ហាលប្រើធម្មតាដូចជាប្រជាជនទូទៅដែរហើយឥឡូវនេះក៏មានលេចឡើងនៅពាកលើកឡើងថាលោកថាក់ស៊ីនក៏ដូចជាក្រុមគ្រួសារនិងស្នូលសុំឲ្យមានការលើកឡើងទូសពីព្រះមហាក្សត្រក៏ប៉ុន្តែនីតិវិធីគឺត្រូវបានក្រុម អាញាធោនៃមន្តីអបរំកែប្រែពុនធនីគាបានលើកឡើងថាលោកណាតែមានលិខិតស្នើសុំអំពីបុគ្គលឬក៏ក្រុមគ្រួសាររបស់លោកថាក់ស៊ីនឲ្យនឹងត្រូវបានបញ្ជូនទៅខាងក្រសួងយោធាឲ្យក្រសួងយោធានឹងបានបញ្ជូនទៅកាន់គតិការឡៃព្រះមហាក្សត្រដើម្បីធ្វើការពិចារណានេះគឺជាអ្វីដែលជាការលើកឡើងរបស់អ្នកមេគុកឬក៏មីពុនធនីគានៅក្នុងប្រទេសថៃដែល បញ្ហានេះយើងនឹងធ្វើការតាមដានជាបន្តទៅទៀតពាក់ព័ន្ធទៅនឹងស្ថានភាពរបស់អតីតនាយករដ្ឋមន្ត្រីថៃគឺលោក Thaksin ដែលធ្វើឲ្យពិភពលោកមានការចាប់អារម្មណ៍ជាពិសេសគឺប្រជាជនកម្ពុជាក៏ដូចជាប្រជាជននៃប្រទេសថៃនិយាយថាបរិយា ថាក់ស៊ីននេះគឺជាបរដ្ឋដែលត្រូវបានគេស្គាល់ច្បាស់ជាមនុស្សដែលមានឥទ្ធិពលនៅក្នុងសង្គមបជាតបតៃក្រមអៅក្រហមហើយត្រូវបានគេទ ুই រត់ប្រហារហើយនិរទេសខ្លួនអស់រយៈពេល15ឆ្នាំមកហើយទືបតែវិលត្រឡប់មកវិញហើយទទួលទោសទៅតាមច្បាប់របស់ប្រទេសថៃបាទទោះបីជាលោកថាក់ស៊ីននិងក្រុមអ្នកនយោបាយដែលគ្រប់គ្រងលោកថាក់ស៊ីនបានຈັດតុកថាគឺជាទុះនយោបាយក៏ដោយ